េតវិមានបញ្ជាក់ថាលោកប្រធានាធិបតីโจ ไบเดนនឹងបញ្ចូលរួមកិច្ចប្រជុំសន្តិភាពអ៊ុយក្រែននៅប្រទេសស្វីសទេប៉ុន្តែនឹងបញ្ជូនអនុប្រធានាធិបតីកាម៉ាឡា ហារីសនិងទីប្រឹក្សាសន្តិសុខជាតិ Jake Sullivan ទៅជំនួសវិញ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកលោកស្រី Kirsten Allen អ្នកនាំពាក្យអនុប្រធានាធិបតីអាមេរិកបានប្រកាសកាលពីថ្ងៃច័ន្ទទី3ខែមិថុនាថាលោកស្រី Harry និងលោក Sullivan នឹងធ្វើដំណើរទៅកាន់ទីក្រុង Luzern នៃប្រទេសស្វីសនៅថ្ងៃទី15ខែមិថុនាដើម្បីចូលរួមក្នុងកិច្ចប្រជុំកំពូលសន្តិភាពអ៊ុយក្រែនវត្តមានរបស់លោកស្រី Harry គឺបញ្ជាក់ពីការប្រាជ្ញាចិត្តរបស់រដ្ឋបាលទីក្រុង Washington ដើម្បីគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងរបស់អ៊ុយក្រែនក្នុងការធានាបាននូវសន្តិភាពដ៏ត្រឹមត្រូវនិងយូរអង្វែងស្របពេលជាមួយគ្នានោះដែរបើតាមការបញ្ជាក់ពីសេតវិមានចំពោះមូលហេតុដែលលោក Biden អវត្តមានគឺដោយសារលោករវល់ទៅចូលរួមកម្មវិធីរៃអង្គាសថវិកានៅទីក្រុង Los Angeles ដែលរៀបចំដោយតារាសម្ដែង George Clooney និង Julia Roberts សូមបញ្ជាក់ថាលោក Zelensky បានជំរុញមេដឹកនាំពិភពលោកឲ្យចូលរួមក្នុងកិច្ចប្រជុំសន្តិភាពប៉ុន្តែចោទរុស្ស៊ីថាព្យាយាមបំផ្លាញជំរូបកម្ពុជានេះប្រទេសស្វីសនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលថ្ងៃទី15-16ខែមិថុនាជាមួយគោលបំណងទាញការគាំទ្រជាអន្តរជាតិសម្រាប់សំណើសន្តិភាពរបស់លោក Zelensky រួមទាំងការដកកងទ័ពរុស្ស៊ីចេញពីអ៊ុយក្រែនទាំងស្រុងផងដែរប៉ុន្តែទីក្រុងមូស្គូមិនត្រូវបានអញ្ជើញឲ្យចូលរួមទេការិយាល័យរបស់លោក Zelensky អះអាងថាប្រទេសនិងអង្គការអន្តរជាតិសរុប107បានបញ្ជាក់ពីការចូលរួមក្នុងនោះរួមទាំងសម្ព័ន្ធមិត្តលោកខាងលិចរបស់អ៊ុយក្រែននិងបណ្ដាប្រទេសមកពីអាមេរិកខាងត្បូងអាហ្វ្រិកនិងមជ្ឈមបូព៌ាផងដែរយ៉ាងណាមិញអ្នកនាំពាក្យវិមានក្រឹមឡាំងលោក Dmitry Peskov និយាយថាកិច្ចប្រជុំកំពូលនេះនឹងគ្មានប្រយោជន៍អ្វីសោះឡើយបើគ្មានការចូលរួមពីភាគីរុស្ស៊ី